បងបងសុំសិទ្ធិមកថ្ងៃមុនផុសថាអត់បានអត់បានវាយឥឡូវនេះមានឈ្មោះវាយកម្មទីធំនេះអារម្មណ៍យ៉ាងណាដែរអារម្មណ៍បានចិត្តអញ្ចឹងហើយដឹងខ្លួនមួយថ្ងៃថានឹងមកវាយកម្មទីហ្នឹងខ្ញុំដឹងថ្មីថ្មីដែរដឹងថ្មីថ្មីហាក់ពេលដែលយើងប្រកាសហើយគឺគេស្វែងចូលមកដាក់ហ្មងអញ្ចឹងអាចថាការត្រៀមខ្លួននេះតាន់ហ៎សម្រាប់ការប្រកួតនេះតាន់ហ៎សារយើងតួយើងអត់មានឈ្មោះវាយយើងហាត់ជាប្រចាំថាគាត់ថ្ងៃអញ្ចឹងខ្ញុំជឿជំនិចដើម្បីគាត់គ្រូគាត់ថាត្រៀមហាត់ប៉ុណ្ណាក៏ត្រៀមទៅរមមានគេហៅជំនួសហើយខ្ញុំអាចបានវាយរករងថ្ងៃហាត់នៅក្លឹបណាហេតុអីបានជាអត់មានឈ្មោះប្រកួតអញ្ចឹងសំបុករងថ្ងៃហាត់នៅក្លឹបជាការឋានជំនុំធំអត់ដឹងថាហេតុអីបានជាអត់មានឈ្មោះប្រកួតទេអត់អត់មានមើលហាត់ទេថាអត់ដឹងណាសារយើងវាយយើងវាយលទ្ធផលយើងវាយគឺល្អដែរយើងវាយឈ្នះហាត់ដូចតែគួរឆ្លប់ហើយវាយយកក្រៅប្រហែលប្រកួតចុងក្រោយជា6 7 6 7គូនឹងក្រោយព្រោះដៃគូទាំងអស់ណាបាទ50តបតទេប៉ុន្តែអត់មានឈ្មោះប្រកួតបាទអឺមួយរយៈក្រោយដូចជាចាប់ផ្ដើមខាវាយបែបកាចដែរឬរៀនណាត់ដែរតាក់ទីជាប្រតិភពដែរបាទវាយកាចវាយខ្មិចឲ្យមានទីផ្សារទៅបានប្រកួតតែនៅដល់មានទីផ្សារអាតាំងពីមុនមកដែលមានចូលលេងកម្មវិធីធំណាតដើមអីខ្លះដែលធំជាងគេក្នុងអាជីពគុនខ្មែរកន្លងមកឡប់ទៅវាយដណ្ដើមខ្សែក្រវ៉ាត់ធំណាមួយឡប់ខ្សែក្រវ៉ាត់មានកម្មវិធីធំធំប៉ុន្តែដែរមានខ្សែក្រវ៉ាត់ទេអត់បានលេខ2លេខ3បានត្រឹមលេខ2អើលើនេះអាមានក្តីរំពឹងបែបណាដែរអាចនឹងយកឡានបានឬក៏អាចថាឱកាសនេះវាខោចសម្រាប់សម្បូរដែរឬអីមិនដឹងសម្រាប់ក្តីរំពឹងគឺរំពឹងខ្ពស់ចង់បានតែយើងចាំមើលចិត្តតែលើសំរៀងសិនអាគិតថាក្នុងចំណោមកីឡាករ8នាក់ហ្នឹងអ្នកណាដែលគិតថាតាមតឹងបំផុតសម្រាប់សម្បូរសម្រាប់ខ្ញុំគឺតាំងទាំងអស់ហ្នឹងថារត់ទាំងអស់តែទាំងអស់ហ្នឹងដែរជួបពីណាគេខ្លះអត់ជួបកីឡាករសាន់គុនខ្មែរនឹងមានចិនសាន់គុនខ្មែរអាកាហ្នឹងលទ្ធផលមិនដែរកាហ្នឹងពីអ្នកហ្នឹងឆ្នះចាញ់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 កីឡាករថ្មីថ្មីដែលគេថាទឹមតឡើងមកមានខ្លះទឹមឡើងខ្លះដូចជាសុកធីអីក៏ចូលរួមដែរសម្រាប់សមោគាត់ថាអាយ៉ាណាដែរមានដែរគាត់ថាចង់សាក់ឲ្យគុណជាមួយសុកធីដែរគេល្បីហើយយើងប្រកួតល្អដែរតែមិនស្ូវមានឱកាសទេពោះពេលខ្លះអាចថាពេលដែលយើងឈ្នះពួកគាត់ទៅយើងក៏មានឱកាសកាន់តែខ្ពស់ជាងហ្នឹងអញ្ចឹងណាសម្រាប់ខ្ញុំគឺចង់ជួបទាំងអស់មកឡាខ្លាំងខ្លាំងគឺចង់ជួបចង់សាក់ដឹងតែមិនមានសម្រាប់ខ្លួនឯងដឹងតែមើលសម្រាប់ខ្លួនយើងមិនកម្រិតណាណាដឹងណាឥឡូវនិយាយពីអារម្មណ៍ដែលអត់បានប្រកួតអន់ចិត្តទេអន់ចិត្តខ្លាំងហ្នឹងសម្រាប់អ្នកចាប់គូអញ្ចឹងណាអារម្មណ៍គឺសេតខ្លាំងសេតខ្លាំងមិនសេតរឿងអីរឿងអត់លុយឲ្យបងទៅជួនឹងលុយដល់ឲ្យកូនមិនទៅវាយបដាលយូរហើយហើយនៅតែនៅផ្ទះជួលដែរពីពីគួរវាយើងរៀនទៅខ្លោចទេមានថារង្វាន់ដែលយើងបានក៏មិនច្រើនហើយតម្លៃខ្លួនក៏តិចតួចតាមនឹងដែរនៅផ្ទះជួលបានឆ្នាំហើយ5 6ឆ្នាំតាំងពីឡើងមកបណ្ដាលនៅភ្នំពេញឬកណាហើយសម្បូរជាអ្នកភ្នំពេញឬអ្នកខេត្តខ្ញុំអ្នកត្បូងឃុំអូអ្នកត្បូងឃុំចាប់ផ្ដើមអាជីពតាំងពីឆ្នាំណាមកតាំងពី2016 2016ហើយខ្ញុំសួរបកទៅវិញអាសមត្ថផលដែលយើងទទួលបានពីបណ្ដាលបានអីគេធំជាងគេបានធំគេគឺបានពៀនលេខ2បានពៀនលេខ2មិនមែនលេខ1ទៀតមិនមែនលេខ2អូខេឥឡូវនេះ Gasbird នាំមកលេងឡានហើយ
នេះជាឱកាសសម្រាប់ការខិតខំប្រឹងប្រែងសម្រាប់សមូមានអីនិយាយទៅកាន់ក្រុមហ៊ុន Gasbird ក៏ដូចជា fan គុណខ្មែរសមគណៈក្រុមហ៊ុន Gasbird ដែលបានផ្តល់ឱកាសឲ្យខ្ញុំមកលេងកម្មវិធីតាមឡានសមគណៈ Open Fan ដែលតាតែងគ្រប់គ្រងខ្ញុំឡងមកដល់ពេលនេះហ្នឹងហើយនិយាយមួយទៀតឃើញ fan គាត់ផ្ដាំឲ្យខ្ញុំទៅសួរអាសម្បោច្រើនតែហេតុអត់បានប្រកួតអីចឹងណាអញ្ចឹងអាសម្រាប់ខ្ញុំគឺជូនពរបាទសម្បោឲ្យទទួលបានជោគជ័យទោះបីមិនបានរង្វាន់ធំក៏នឹងមានឈ្មោះប្រកួតបន្តដែរណាអរគុណច្រើន